លោតមកវត្តឡានោះ អាវត្តហ្នឹងអញ្ចឹងហីមិន I am sorry Baby I'm sorry នាងបានាងបោយនាងបានាងបោយ អេគេឲ្យយើងទៅអង្គុយបក់ណា នាងបាក់នាងបោយមុខអញឆ្កែទៀតហ៎ ហ៎អេនេះនេះនេះ កម្មឲ្យកម្មអញធ្វើកម្មអីជាតិមុនក៏មកអាក្រក់ម្ល៉េះហើយថយក្រោយតិចទៀតបានឃើញមុខអាក្រក់របស់យើងឆ្វេងឲ្យឆ្វេងអ្នកក្រោយប្រាប់ថាឆ្វេង អូនោះឆ្វេង អាអាម្ចាស់យើងហ្នឹងអាម្ចាស់យើងហ្នឹងអាពាក់មីហ្នឹង នេះអញសមដៃ អាវេទនាណាអើយអង្គុយបក់អស់ថ្មថ្ងៃមុនអស់ថ្មវិលហ្នឹងហ្មងអញ អាទៅ អញអារឿងវត្តនឹងបោយណាអញវេទនាណាអញមិនមែនតែមកម្ចាស់ឯណាគេថាអញហេងអញនាំលៀបអញនាំសំណាងថ្ងៃមុនទឹកគេហៅទឹកគេយកអញទិញអញទៅដាក់ទូមាស អូអូហេងអើយ អើនាងបក់នាងបោយមិនបក់ដល់នាំលៀបនាំសំណាងមិននាំអតិថិជនមកទិញអញមានណាបក់មកដុំថ្មបាយជើងយកខ្លះក្រកភ្លើង អញមុនមិននៅនឹងទេអញនៅអាផ្ទះគេលក់ក្រាមឈូសហ៎អើមែនទេអើយភ្ញៀវចូលមកឲ្យសុទ្ធតែបងប្អូនអញងាប់តកតុយគ្នាមកមក អើហើយអញអញមុនដបងណាបើអញមិននៅពេទ្យនេះយកអញមុនដបងហ្នឹងមិនមែនដាក់មុខផ្ទះដើម្បីហៅអតិជនណាយកអញដាក់ក្នុងបន្ទប់បន្ទប់វាសំណេកហ្នឹងអញនៅពៀមពៀនឹងបក់ហ្នឹងហើយអញមកបក់ស្អីគេបក់កន្លែងបន្ទប់ដេកហ្នឹង បក់ទៅចេះបក់ទៅ គេចូលភ្លុចពីអ្នកដីពុនគេងូតទឹកឲ្យថ្មីចែគេក្រេះក្រោគ្នាក្រេះក្រោគ្នាអញអង្គុយសាប់មួយយប់ សាប់អីគេ ចែកបៀឲ្យវាអត់សាប់នេះវាអង្គុយចែកបៀមួយយប់អញនេះរួចដៃចង់ងាប់វាលេងអញបក់ចេះវាអញអង្គុយសាប់បៀចឹងវាវិញអញអញឃើញលបែង អញអាមើល អញจะជួយ ដែរបន្ទប់ដែរអញដាក់ចូលក្នុងបន្ទប់តែមិនបន្ទប់ប្តីពុនទេបន្ទប់កូនកំមុំគេជីពីអញបក់ជីពីប្រុសចូលមួយថ្ងៃពីរមួយថ្ងៃពីរដូចគេរាប់ សយ មកចុះភ្ញៀវចូលឯង អញមីសយនោះសយវាមកដបងនឹងវិញអញចំអាកូនគេហ្នឹងអាកូនម្ចាស់ផ្ទះហ្នឹង អោ ក្មេងវាដឹងអីវាវានោមអាអាមុខយើងហ្នឹងវាមានកែវទូចទូច3 4 5វានោមដាក់នឹងពេញហើយវាចេះឲ្យធូកទៀតអញមកបឺតបឿបឿទឹកនោមសុត អើមិនមិនល្អ អ វាប្លែកមាត់ឯង ប្លែកមាត់ឯងម្ចាស់គេនឹងនៅណាឯងណាម្ចាស់អើយផ្ទះអើយ ខាងណាត្រូវ កាត់លុយហើយ ឯងមកហើយអញចាំមើលតែឯងអស់ប្រូលនិយាយអត់ចេញនោះ បក់ហើយមកកាត់លុយហើយ នាងបក់នាងបោយជួយណាជួយនាំភ្ញៀវឲ្យអ្នកជំងឺចូលច្រើនច្រើនច្រើនមកណា ឯងចេះ យ៉ាត់ឆ្លុះគ្នារឿងនំអើយ វាបន់ឲ្យតែគេឈឺទេ វា hamburger វាថ្វាយមែនបាយនំចឹង អើយពេទ្យមួយយ៉ាងដែរស្រួលដែរធ្វើពេទ្យមើលតាប្រុសប្រុសចាក់ដៃស្រីស្រីចាក់តាគៀ ឆ្លាតអាឆ្លាត như muốn chụp pe đu ô còn tụi kia mau chạy nhanh chẳng ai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  ngày muốn côn kia mau xoa đô xoa mục lòng chơi lòng chút qua khu chạy lòng so chơi loạt tụi kia mau mai côn sợ sray cái anh chạm lấp ê ê ê cho mà sray cái rồi cái định lụa bạt pet kia pet nhóm kho bị pet kia nhóm chlát អ្នកជំងឺឈឺមកមកដូចថាត្រូវលេប3លេបជាអីយើងប្រភ័យជ្រុំពេទ្យអត់ដែលអ្នកជំងឺណាតថ្លៃទេសាច់តែយើងថាតើឈឺត្រឹមលេប3លេបជាដែល20លេបលុយនៅយើងចេះថាទៅឈឺមកមកប្រភ័យថាប៉ុណ្ណេះសាច់យើងថាទៅពិបាកអីស្រួលណាស់អត់ពិបាកទេឯងទិញថ្នាំយូរម៉េច ឯងឯងអ្នកជំងឺនៅពោធិ៍សាត់គេទេមកសួរថាណែណែណែអ្នកជំងឺនៅពោធិ៍សាត់គេទេមកសួរថាល្ងាចបន្តិចគេមកដូរថ្លើម ចា អ្នកជំងឺនៅពោធិ៍សាត់គេទេមកប្រាប់ថាឲ្យត្រៀមក្រែត្រៀមអីទៅព្រោះល្ងាចតិចគេមកដូរថ្លើម មានថ្លើមណាដូរ អាណាដឹងខ្ញុំខ្ញុំឥឡូវខ្ញុំឆ្លើយថាដូរហើយ មានអាថ្លើមនឹងបក់នឹងបោយ ទៅមុខរបរយើងស្រួលដែរឯងណាដូចរលុយបានហ្មងណាជាពិសេសខែដូចថាខែខែគ្មានរវល់គេឈឺច្រើនហើយណែដូចថាអានេះគេហៅថាមុខរបរតថ្លៃមិនបានណាចង់ថា100000 100000ចង់ថា500,000 500,000គ្មានហ៊ានតមួយយើងឯណាសរោមត្រូវដាក់តែ2ផ្លោកដាក់ឯង9ផ្លោកដាក់ឯងតហើមកុំចូលស្ងាត់ភ្ញៀវមែនហ៎ស្ងាត់ស្អីមកផ្ទះឡើងកខ្ញុំមិនទាន់បើកទ្វារឲ្យចូលចូលមកចាំម៉ោងយកហុងស៊ុយអូមកមិនបាច់ហៅទេឯងចាំបណ្ឌិតខ្ញុំទៅសេអស់កណ្ដងអេនាងបកនាងបោយនៅមុខភ្ញៀវចូលពីក្រោយផ្ទះវិញអូយពូអើយពូមិនទេពូអង្គុយអង្គុយអូនបងបកខាងណាអង្គុយអង្គុយអូនអូយអូយម្នាងមុខស្អែកខ្លាំងណាម្នាងបាទបាទអង្គុយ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 លើអូនអង្គុយអង្គុយលើអង្គុយញ៉ាំលើបងបងបងពួកឯងទៅណាបងនេះនេះអញ្ជើញអញ្ជើញអង្គុយបងណាបងអង្គុយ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 អឺអូយមីងអើយអង្គុយអង្គុយបងងើបឡើងអើឡើងមកពូបាទហើយចេះតែមិនដែរក្មួយចេះតែមិនចេះតែមិនចេះតែក្តៅខ្លួនក្តៅខ្លួនចង់មុខគ្នាស្លេកចឹងនេះឯងនេះហើយហត់ហ្នឹងហើយប៉និតគ្នាមើលឯងហត់ហើយស្រែកទឹកអាហ្នឹងគេត្រូវដាក់នេះអញហ៊ានដាក់ទេហ៎មើលទុកខ្ញុំដាក់អីដាក់ខ្ញុំអញហើយណាគេប៉និតក្បាលពូហ្នឹងហើយចេះតែមិននាងខ្ញុំចេះតែហត់ហើយស្រែកទឹកអូអេហើយចេះតែក្តៅខ្លួនរហូតដឹងជាមិនក្តៅខ្លួនហត់ស្រែកទឹកឯងចាឈឺមួយថ្ងៃហើយអឺមួយអាទិត្យហើយមកចង់មួយអាទិត្យហើយឯងផ្សំថ្នាំឲ្យក្តៅខ្លួនថ្នាំដាក់អីខ្លាញ់អឺ សួរសួរហ្នឹងសួរអ្នកណាអ្នកណាឈឺ ពុកខ្ញុំឈឺជុំអង្គុយបកាច់អីងើបចាញ់យាយឯងព្រឹកមួយថ្ងៃចុះចុះសួរមួយថ្ងៃហ្នឹងមិនមែនមានអ្នកឯងឈឺទេមិនខ្ញុំឈឺទេខ្ញុំប្រាប់នេះពុកខ្ញុំហើយយើងថាក្តៅខ្លួនស្រែកទឹកមិញហ៎គាត់ហ្នឹងឯងគាត់ដើរមកមិញហ្នឹងហត់ខ្ញុំតើចេះឯងខ្ញុំយកនាងបោះនាងបោយទៅទុកក្រោយសិនអីអាយកទុកក្រោយមើលទៅវារយដៃវាជាសញ្ញោរហូតអេអត់ចូលទេតិចចង់មកកាត់សក់វាចេញខ្លះចេះវាអត់ចង់ចូលឯងទេវាខ្លាចថាចេញបានតែមួយឈុតហ្នឹងណែឈឺអីអូនពូឈឺអីពូចុកចុកអីចុកបាទចុកមួយថ្ងៃហើយដឹងមួយថ្ងៃហើយនេះហីចុកខ្លួនឯងហាដឹងមកមកសុំសុំអីណាសួតសួតណាសួតហ៎ហ៎ហើយចុះអីពេទ្យមកសួរញ៉ាំខ្ញុំដឹងអីហេកន្លែងមកយកកន្លងពួកឯងមកយកសួតលះចប់បាត់អូថៃថៃលោកគ្រូបានពុកខ្ញុំថៃចុកអត់មានកពុះវិញកាពះអាលួយខ្ទេចអូយពុកគាត់អាលួយខ្ទេចទៅបាទនៅតែ3ថ្ងៃទៀតងាប់ហ្មងឥឡូវត្រូវដាក់ថ្នាំអីខ្លះប្រាប់មកផ្សំអូនផ្សំដាក់អីថ្នាំអីលេបថ្នាំប្រហែលជា300លេបបានជា300លេបហើយពុកពួកឯងទ្រាំបានអត់ពុក300លេបមើលខុសពីពេទ្យខ្ញុំមកបើឯងងាប់ហើយអើយកូនអើយផ្សំអូនផ្សំអឺនេះដាក់រ៉ូណាល់ដូ600គ្រាប់មករ៉ូណាល់ដូរ៉ូណាល់ដូហើយលឺស្នាមហ្នឹងទេកូនណាណៃម៉ា50ប្រទេសរ៉ូណាល់ដូ600ណៃម៉ារ៉ូណាល់ដូដូចកីឡាបាល់ទាត់ទេហ្នឹងហើយណៃម៉ាហ្នឹងក៏កីឡាបាល់ទាត់ដែរពុកនុយគ្លីអែ4ប្រទេសនុយគ្លីអែមកឲ្យលេបមីស៊ីលហ្មងទៅអានេះឈ្មោះស្នាមគេតាអូចាស់ពុកពួកឯងហូបទៅឲ្យជាពុកមិនសំដាំមិនជាសំដាំសម្លាប់ហ្មងទៅអីណែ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 ឥឡូវលុយលុយណាពុកឲ្យអស់ប្រមាណអស់តិចឯងប្រហែលជាមើលរ៉ូណាល់ដូប៉ូទុយហ្គាល់500,000នុយគ្លីអែ500,000អឺណៃម៉ា500,000 មួយលានកន្លះ អត់តែមួយលានកន្លះហ្នឹង មួយលានកន្លះទេ កូនហើយអាចយកលុយមកដល់7000 ឥឡូវចេះងិនលោកគ្រូប៉ាត់ ឥឡូវជពាក់សិនណាចឹង ឥឡូវជពាក់ឥឡូវអត់អីទេ ស្គាល់គ្នាទេអត់អីទេ ចាំខ្ញុំទៅយកចាំខ្ញុំទៅយកឲ្យសុយ មាន7000ណា 7000ទេគ្រូអើយអឺ 5000ណា ចាយ2000ផឹកទៅ7អស់បាត់ហើយ ទេដូចសពសពពេក 5000 ងាប់អញឥឡូវចាចាចាយកតែមកលេបសិនទៅចឹង មកលេបសិនណា លេបសិនបាន ជាលោកគ្រូ លោកគ្រូប៉ាត់ខែងថាស្គាល់ ចាំលុយគ្រប់ចាំ មកយកទៀត ចាំលុយគ្រប់ចាំមកយកទៀតតោះ ហើយកូនតោះអញ មានលាលោកគ្រូពេទ្យ អឺ ជើញ មកពុក គ្រឿងក្នុង តាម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  មីនាងជើញទៅឲ្យអាសាមកវិញណា ចា អាសាមកលេងផង ចា អាសាមកផងចា តានេះឈឺតែ4ដងក្រឡា អាសាមកផងនោះវាចង់ឈឺទៀតចា តាមពិតមានឈឺអីណា ហ៎ អញអត់មកហើយ ដូចតែមានជាតិពុលអីតិចតួចដែរខ្ញុំចេះបលឹ អូមិញមានឈឺអី មានឈឺអី ជួយឯងថាអស់សួតអាលេងអីអូមានសួរ ចាមានសួរ ចេញចេញចូល ចា ពេលចូលវិញ អូយដូចធ្ងន់ធ្ងរនេះ កុំក្អកខ្លាំងពេកមើល អូ គាត់ អូ អូយ ទ្រូសក់អាហ្នឹង អាលង ខាងក្នុង សក់សពីរសៃក្អកពេកនេះ អូយមើលទៅគាត់ដូចធ្ងន់ធ្ងរហ្មងមុខណា ឈប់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  សួតសង្ស័យអត់មានទៀតសួត ជប់កំគោះកំគោះកំគោះ ឯងនៅស្ងៀម ងាប់គួរក្បាលសិតទាំងកាម អូ ពេលអស់គួរលេងអញ្ចឹង អូយមិនចឹងលោកគ្រូ គួរសោះប៉ុនមេដៃទេនេះ ព្រា ឯងចឹងមិនឯងក្អកញាប់ ទៅសក់ទៅសក់ឯងកាត់សក់ចេញខ្លះបានស្រួលពិនិត្យ ពេទ្យ អឺជំងឺគាត់ណាខ្វះគួរក្បាលគួរក្បាលតិច ងាប់ គួរក្បាលតិចរាល់រាល់ថ្ងៃខុសពីធម្មតាមែនទេ ចាចា ដូចថាលូកលូកព្រីភ្លើងភ្លាមឆក់ភ្លាមមែនទេ អូឆក់មកកាច់តោ គួរក្បាលតិចគួរក្បាលតិច អូយឯង ពេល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 ជន់ភ្លើងជន់អីជន់ភ្លាមមកលាកភ្លាមមែនទេ អូយអាលីគ្រូអាលី គួរក្បាលតិចចឹងហើយគួរក្បាលតិចចឹងហើយ អូយឯងអើយឯង ឧទាហរណ៍លោតពីលើផ្ទះថ្ម10ជាន់លោតមករៀងស្រាវខ្លួនមែនទេ ស្រាវស្រាវស្រាវ តែកាលណាគួរក្បាលតិចវាស្រាវចឹងហើយ ចា អូ ហើយដូចខំមកជួយជូជូហៀទឹកមាត់ច្រោកមែនទេ អូហ៊ានណាស់ ហៀក៏ខ្លះគ្រូ មូលហេតុគួរក្បាលខ្សោយ អូយឯង ហើយដូចខំមកទេម្ដង4 5គ្រាប់ហៀទឹកភ្នែក ហៀទឹកភ្នែកអាឡាក់មកលោកអើយ គួរក្បាលខ្សោយ អូយ តែខ្ញុំស៊ីប្រទេសក៏ហ៊ាន ធ្វើម៉េចទៅលោកគ្រូលោកគ្រូជួយ ជួយខ្ញុំផង ជួយខ្ញុំផងលោកគ្រូ ផ្សំ ដាក់ស្អីខ្លះ អាឡិចសឺកសិនហ្នឹង50ផ្ទះ ថាឲ្យមកពេទ្យយូរហើយមិនព្រមមកទេ ដាក់មក កម្មឯកម្ម យកស្អីទៀត អីសខួប មីសរយោឯង មីសរយោចេះដាក់ ឯងណាឯង អញអស់ អូ ហើយ អាហ្នឹងបកែស៊ុបពើណាគ្រូ អឺលោកពូដោយសារខួរក្បាលទេឲ្យយើងលេបផ្សំផ្សំផ្សំសួរខួរក្បាលឡើងវិញ អញ្ចឹង លេបមួយថ្ងៃខួរក្បាលឡើងពីពីប៉ុណ្្នឹង ហើយត្រូវត្រូវលេបប្រហែលថ្ងៃទៅ លេបតែប្រហែលជា85ថ្ងៃតែប៉ុណ្ណោះ 85ថ្ងៃ តែ2ហិកតា គិតលុយឯងគិតលុយ អើយលោកហើយលោកគ្រូអស់ប៉ុន្មានលោកគ្រូ 4លាន70ម៉ឺន អរេឥឡូវវាអស់ដល់4លាន70ម៉ឺនឥឡូវ ចុះតម្លៃ ឥឡូវខ្ញុំ discount ឲ្យណាយកតែ2លានទេតា អូយលោកគ្រូខ្ញុំគ្រាន់តែមកបណ្ឌិតនឹងដាក់លុយមកតែ10ម៉ឺននេះនេះ ដល់10ម៉ឺន10ម៉ឺនទៅ ឥឡូវ10ម៉ឺនដាក់10លេបសិនណា ទៅលក់ផ្ទះសិនហើយ ណែ លក់ផ្ទះ សិតតែដាក់លុយមកអត់គ្រប់ ណែណែជើចុះពូណា ចា ហ្នឹងហើយ 85ថ្ងៃ អីបាទអស់ឆ្នាំមកផ្ទះខ្ញុំទៀតមក អីរាប់ លេបរហូតអស់ពីស្តុក រាប់ឲ្យដឹង អរគុណលោកគ្រូ បាទបាទបាទអរគុណ កុំតែមកពេទ្យទាន់កុំអីខ្ញុំអត់ដឹង ដាក់ទុកក្បាលហើយទ្រុះក្បាលអត់សមតិច ទប់ទប់ទប់ឯងទប់អឺ ខួរសល់បន្តិចផងប្រយ័ត្នអស់វាមិនដែរណាខួរសល់ប៉ុនមេដៃចេះជឿ ភ័យងាប់ក្បាលសិនកាម ឯងយល់ភ័យងាប់វាមិនដែរក្បាលណាខួរសិនកាមអុយបាក់បែនេះភ្លើងខ្ញុំទៅដល់ផ្លែឯង ឯងកូនមកចាតធាក់តរហូតនឹងឆ្ងល់ដល់ធាក់ឯងធាក់កាប់មុខមកមើលអូឯងជំរាបសួរលោកគ្រូប៉ែ អឺចេញអង្គុយចេញអង្គុយ ឯកូនណា និយាយមកពេទ្យក៏មកកំប្លែង អត់អត់ទេកូនណែឯងតោងក្រោមវិញឈួតចឹង ថ្លៃផ្សេតតខំ ឡប់ឡប់អើយ ចេញអង្គុយបាទ លោកគ្រូពេទ្យនេះសួរកូនខ្ញុំចេះតែធាក់ដល់រហូតអូអង្គុយចុះអូយឯងឲ្យទៅលើ អូយ ប្លែងកំប្លែងណាស់ប្តីប្រពន្ធគេនេះវិញ មិនកំប្លែងទេកូនវាវា វាចិត្តក្នុងខ្លួនអូន ទេពេទ្យខ្ញុំគិតថាកូនខ្ញុំ ធាក់រហូត សង្ស័យតែចង្អេហើយយ៉ាងពោះចឹងអីវ៉ាន់អឺធ្វើចឹងទៅអី ឲ្យវាឲ្យវានឹងលំនឹង អត់ទេខ្ញុំទប់បានហើយ អឺចាប់បាត់ មកលោកគ្រូអីហើយ ណា នៅស្គមកុំកុំកំប្លែងណាមកកន្លែងពេទ្យមានកំប្លែងឯង អត់កំប្លែងទេខ្ញុំភ័យ ប្តីនៅណាប្តីណាប្តីណា ប្តីខ្ញុំមកនេះ បុគ្គលនេះ ប្តីយ៉ាងហ្នឹង គ្រូសើចប្តីខ្ញុំមិនក ូននេះអវយវៈលើស លើមិនលោកគ្រូ ឥឡូវប្រាប់ខ្ញុំតាមត្រង់មើលពេលដែលប្រពន្ធពោះធំ6 7ខែហ្នឹងដែលដេកនឹងមួយប្រពន្ធទៀតទេ ចុះប្តីប្រពន្ធឲ្យដេកណាចុះ អត់ទេមិនចង់និយាយរឿងដេកចង់និយាយថា ដេកតា អញចង់និយាយ ថាម៉េច និយាយថារួមសង្វាស់ហ៎ សង្វាស់មិនឯង អត់ទេមានប្រវាស់គេណាប្រពន្ធខ្ញុំតា ដេក តែពុនមួយទល់មួយបា ចង់និយាយថាអញ្ញា លោកគ្រូពេទ្យថា គីគីលូ ស្អីទេអញហើយ ស្អីឯង គីលូមានណាចង់និយាយថាកូនខ្ញុំឆ្កែហ៎ អត់ទេចង់ដឹងថា ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ រួមមេត្រីដែលរួមមេត្រីមួយពុនពេលតែពុនពុត7ខែហើយនេះ នៅមួយពុននៅត្រីអត់ដែរនៅមួយទេអីអត់យល់ហ្មងអាចដឹងសួរអីទេពេទ្យនេះនិយាយច្រើនណា ចង់និយាយថាដែលអើយអញហើយល្ងងអីល្ងងយ៉ាងហ្នឹងអា មិនលោកគ្រូ ដែលរូបព្រោះចង់និយាយថានេះមួយពុនអីដែលទៀតអត់ អ៊ីកអឺ យោដែលអត់ពេលពុនពុតធំ7 8ខែដែលអត់និយាយមើលដែលអត់ ម្ដងហ្នឹង ហ្នឹងហើយ អីតាមម្ដងអីក៏យ៉ាងហ្នឹង ម្ដងក្នុងមួយថ្ងៃ ឥឡូវណាប្រាប់បងឯងអញ្ចឹងបងអូនប្រពន្ធពោះធំមកចិត្តតែដេកនៅមួយប្រពន្ធឥឡូវធម្មតាក្មេងតែអាយុ5ខែមានដៃមានជើងមានមុខមាត់កាវៈគ្រប់ហើយហើយ6 7ខែអត់អាចដេកមួយប្រពន្ធនេះឥឡូវវាឡើងលើសជើងខាងមួយទៀត អើយកូនយើងជើងលើធ្វើម៉េចលោកគ្រូ ពេទ្យនិយាយមូលបកាច់ខ្ញុំមិនដែលដាក់ជើងចូលទេណា អត់ទេវាកូនវាលើសជើងមួយវាឲ្យវាលើសហ៎ បើថាហត់ខ្លាំងព្រមដៃអីហ្នឹងអត់ដែរដាក់ជើងទេពេទ្យអើយ ឥឡូវចឹងកុំកំប្លែងឥឡូវមានវិធីខ្ញុំមានថ្នាំចាក់ផ្ដាច់ជើងផ្ដាច់អាជើងដោះហ្នឹង អូលោកគ្រូជួយខ្ញុំបាន អើជួយបានមកឥឡូវមកគេងមកគេង ហើយឯងអើយចាំបានកូនវាជាធាក់ណា ឲ្យពុនគេឲ្យដល់នេះគេយកចាំធាក់ ឯងហ្នឹង ជួយអាណាដឹងវាងាយចឹងវ៉ៃ បងឯងជំរឿម៉ាក់ កុយអញកុយ អើយឯង យកស្រាប់យើងលឺហងហ្នឹង អញទៅហៅគេគេងាកមកជ្រុះកូនគេក្តុកលើ ធ្វើម៉េច ហៅឡូ ពេទ្យគេចាក់កូនអញមកទេ អើយយកមកទេម៉ាអញជាប់អ្នកជំងឺអីអត់ទេទៅយកម្លឹងបានទេចាំហ្នឹងខ្ញុំទៅយកក្នុង គ្រូដេកហ្នឹងហ៎ អញមកចាក់តាមឲ្យអូនទេខ្ញុំទៅយកនេះទេអូន ឯងណា ក៏វល់វល់ម៉េះវ៉ៃ មុខដីចាប់ជាងពុនទេ ខ្ញុំខ្លាចតែកូនយើងអត់ដាច់ជើងមួយទៀតទេនេះ អាចអត់ដាច់ជើងពេទ្យគេសេរីឲ្យមកស្អាត ឯងហ្នឹងខ្ញុំដូចអត់ខ្ញុំទៅទប់ទឹកផ្លែនណា ឡាវចាត់ហើយលើនៅ ខ្ញុំទៅម្នាក់ឯង ចុះណាជូនទប់ទឹកហ្នឹងឲ្យខ្ញុំទៅមើល ហ្នឹងណា ឲ្យខ្ញុំទៅមើលអីក្នុងទប់ទឹកហ្នឹង ចាំហ្នឹងឯង មួយទៀតលើហើយ អេអេអេ អូយចង់ចង់សោះម្ដងឈឺ អត់លឺយើងហ្នឹង វាមិនលឺទេ អូយគ្រាន់តែចាក់ថ្នាំឲ្យអ្នកជំងឺឲ្យហើយមិនព្រមចាំបាច់ឯងចាក់អូយដេសុបួ បាទ អេសុបួសុបួសុបួគេស្រួលមកគេស្រួលកាប់ចុះកាប់កាប់កាប់អូយតាគៀកឡើងសាយណោះ មើលទៅពុនខ្ញុំជឿអត់ហ្នឹង តាគៀកសាយល្អ អើចាក់ទៅ ណែសុបួសុបួសុបួ មុនជួយមែនទេឡាអេតណោមកច្បាត់ឡា បានហើយបានហើយបានហើយណែណែទប់សលៃទប់សលៃ រវល់ឡាបងនេះវិញ ទប់សលៃទប់សលៃជាប់ ទៅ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  ចាក់ថ្នាំបង ចាក់ដល់អីនេះដល់ជំងឺនេះ ថៃណា ចាក់ហ្នឹងវិញ ជួយឲ្យគាត់ដេកលើខែថៃណា ចេះតែព្រឹកឲ្យគេចាក់ដែរនេះ បងឯងមិញហ្នឹង អីអីមកគេចាក់អី ទៅមកឲ្យកាប់ ហើយបងឯងឲ្យគេចាក់ថ្នាំ ជួយអាណាដឹងបើមកដល់បុកភ្លុចហើយ ខ្ញុំប្រាប់ខ្ញុំប្រាប់ ថាអ្នកឈឺនេះអ្នកឈឺនេះ ចេញខ្ញុំមកខ្ញុំមានឃើញអ្នកឈឺណាខ្ញុំឃើញអ្នកនៅហ្នឹង ហើយនឹងត្រាប់អីត្រាប់អីហ៎ ថ្នាំអីគេអា ថ្នាំផ្ដាច់ជើង ខ្ញុំបានចង់ខ្ញុំមកទៅបាច់គេចាក់ថ្នាំមកផ្ដាច់ខ្ញុំបាន ឥឡូវទៅចាក់ចាក់ក្នុង ឥឡូវទៅចាក់នៅក្នុងខ្ញុំអត់ដឹងឲ្យគាត់ឃើញគាត់ផ្កាប់ខ្ញុំផ្កាប់មកមីនាងទៅចាក់នៅក្នុងមកមកបងខ្ញុំឃើញផ្កាប់ខ្ញុំចាក់ទៅ មកមក មកចាក់មានបានបានច្រើនណាស់ទៅបាន6មជុលហ្នឹង អត់ណោសុនំសុនំដល់បុកភ្លុច តតតចាក់នៅក្នុងមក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  មកបងមកមក ដាច់ តែចេះតែព្រឹកឲ្យចាក់ដែរបកាច់ទៅ អេអេអញមើលម៉ាក់ដឹងម៉ាក់វាយអញចង់ឲ្យយើងទៅចា វិជ្ជបណ្ឌិត ខ្ញុំដឹងហើយមិនបាច់ប្រាប់ទេនៅ ប្រាប់បងប្អូនគេលោកអត់ដឹងរាល់អាទិត្យមកស្គួត អូស្មាតែប្រាប់ខ្ញុំ ហេសប្តាហ៍ថ្ងៃសប្បាយចិត្តដែរបានធ្វើពេទ្យ ខ្ញុំក៏សប្បាយចិត្តដែរ តែគ្រាន់ថាពេទ្យយើងទោះបីយ៉ាងណាក៏ដោយយើងពិនិត្យយើងមើលរោគសញ្ញាបានច្បាស់លាស់ ចា យើងមិនបំផិតបំភ័យដល់អ្នកជំងឺទេណា ចាខ្ញុំសេះតកដាក់ក្នុងបញ្ជីអ្នកជំងឺឈឺអីឈឺអីខ្ញុំដាក់ច្បាស់លាស់ណា ហ្នឹងហើយហើយយើងជួយណែនាំគាត់ដើម្បីឲ្យគាត់ការពារអាយុជីវិតគាត់ការពារឲ្យចេះគាត់ ចា ដឹងពីអនាម័យដឹងអីចឹង ហ្នឹងហើយលោកគ្រូពេទ្យអូអ្នកជំងឺមកលោកគ្រូ គ្រូជួយ មកមកមកអង្គុយខាងនេះអូន ជឿជឿ កុយកុយ បងកុយបង ហើយធ្ងោម៉េះអូន ហើយបងបងឯងធ្ងោ អូម៉ែមកដល់ពេទ្យធ្ងោម៉េះ អត់ដើរខ្យល់ អូចឹង មកមក អត់អីទេចឹងចាប់ដល់មកដល់ដល់ ពុកខ្ញុំផងគាត់ អូយចុកណា ចុកចុកចុកខ្លាំងហ្មងគ្រូ ចុកខ្លាំងណា អូចុកឡើងឆ្លក់ភ្នែកអស់ហើយនេះ ចុកអីគេបងពួកឯងប្រាប់គាត់ទៅបង មើលមើលឃើញលោកគ្រូស្លក់ភ្នែកណាហាមាត់មើលអ៊ំ អូអត់អី គ្រូមានស្គាល់លេខទូរស័ព្ទអ្នកលក់មឈូសអត់ អូកុំកុំអល់ពេក ពេកកុំនិយាយចឹង កុំអីណាមកមកដល់ខ្ញុំនឹងរស់ហើយ ចាតាំងអារម្មណ៍អត់អីអ៊ំខ្ញុំជឿបាក់អីដល់ ចេះអឺរោគសញ្ញាខ្ញុំមិនចេះតែពិនិត្យពិនិត្យយថាថាទេឥឡូវពូទៅជួសឈាមសិនណា ចាទៅតែឈាមសិនតើអ៊ំ កូនអើយមើលប្រាប់បងប្អូនយើងហើយទៅ អត់អីទេពូអត់អីទេអត់អីទេទៅអារម្មណ៍ពូ អត់អីអ៊ំទៅធ្វើតែឈាមអ៊ំណា គាត់ឈឺប៉ុន្មានថ្ងៃក្មួយ គាត់ឈឺជាងមួយអាទិត្យហើយលោកគ្រូពេទ្យហើយដល់ពេលទៅខ្ញុំអត់នេះហ្នឹងខ្ញុំឃើញគាត់ឈឺចឹងខ្ញុំសួរគាត់គាត់ថាគាត់អត់អីទេអត់អី ទេមួយមិនខាតរៀនអស់ហើយចឹង អត់ទេខ្ញុំបានរៀនតាតែខ្ញុំទៅឈប់មួយថ្ងៃហ្នឹងជូនគាត់មកពេទ្យ អ៊ំ អូ មកចៃបង អើយកូនអើយ មកចៃបង ទេប្រាបដៃមីងឲ្យនៅបយប៉ែបង មកតែប្រាប់ណៃមីងនៅបយប៉ែ កម្លាំង អើយគ្រឿងក្នុង ហេមិនក៏អស់លឿនម៉េច មិនក៏អស់លឿនម៉េចបង ជុកជុកសិនចាំមួយខ្ញុំពិនិត្យមើលសិន ការធ្វើតែឈាមលោកគ្រូ បងកុំយំចាអាក្រក់មើលណាបងលោកគ្រូពេលឯងពុកខ្ញុំគាត់ ជាមិនអីទេពូចរន្តឈាមនៅល្អបេះដូងល្អថ្លើមកាពះសួតប្រមាត់អីនៅល្អទាំងអស់ នៅល្អទាំងអស់តាបង គាត់មានរោគសញ្ញាបន្តិចទេ អើម៉េច លោកពូមានជាតិពុល អត់ដែលហូបគ្រាប់បែកសោះ អត់ទេមិនមែនថាជាតិពុលគ្រាប់បែកទេលោកពូមានហូបចំណីអីខុសទេ អត់ខុសទេហូបបានទាំងចានទាំងចាននោះ អូចង់និយាយថាពីមុនមកចំណីចំណុកដែលអ៊ំពិសាហ្នឹងវាថាអត់ដែរហូបអញ្ចឹងអីក្រែងវាអ៊ំអត់ដែរហូបអញ្ចឹងវាទោសហើយអញ្ចឹងអ៊ំមានដែរហូបចំណីទេដល់អត់ កូនខ្ញុំមួយនោះកូនខ្ចីបានតួ ចង់និយាយថា ពីពុកឯងហ្នឹងណា មុនមុននឹងឈឺហ្នឹងតើលោកពូមានភាសាចំណីអីអត់ ហូប ហូបអីគេ ហូបគេបង តាមសមុទ្រជិត20គីឡូ អូអ៊ំឯងទទួលទានច្រើនហួសកំណត់អីច្រើនពេកហ្នឹង អញ្ចឹងមិនអីទេប្រហែលជាលោកពូពុលក្តាមទេព្រោះអីមានជាតិពុលតិចតួចទេណា ចឹងគ្រឿងក្នុងអីធម្មតាទេអី អត់ទេនៅទាំងអស់ដែរមានអីអត់មានខូចទេ អូយពេទ្យពាក់មីប្រាប់ខ្ញុំអស់លីងហើយតាំងពីអាចក៏អត់ដែរ ពូពេទ្យពាក់មីហ្នឹង បាទអត់មានទេ គាត់ប្រាប់ថាអត់មានអីទាំងអស់ ប៉ះពាល់អីគេខ្លះក៏ប្រាប់ប៉ះពាល់អីគេខ្លះ អស់ហើយ អត់អត់អី ក្បាលនេះឈាមកឲ្យវា អូអត់ទេអត់មានទេអត់មានទេ ចឹងអត់ទេ អត់កើតអីទេ ធ្វើតេស្តគ្រប់មុខអស់ហើយអត់មានអីទេ លេខឆ្នាំបន្តិចជាហើយពូ ចឹងទៅបើកថ្នាំហើយលោកគ្រូ អូនជូនជូនគាត់ទៅបើកថ្នាំខាងក្រោយទៅ អរគុណហើយលោកគ្រូ ចា គ្រូពេទ្យអរគុណ បាទ ហើយ បាទកំភៃណាពូណា ស្អាតណាស់ ចា ស្អីទេពងកាអាឈឺប៉ុណ្្នឹងឯងនៅឈៀកឃើញគេស្អាតទៀតណា អ្នកជំងឺភាគច្រើន ចា គេតែមកគាត់ចេះថាលោកគ្រូពេទ្យពាក់មីងចេះបំភ័យពួកគាត់ចឹងណា ហ្នឹងហើយហើយការទៀមទាលុយហ្នឹងក៏ច្រើនហួសកំណត់ដែរ យើងចង់បានហើយលុយប៉ុន្តែគ្រាន់តែថាយើងព្យាបាលយើងដូចថាជំងឺគាត់ត្រូវដាក់តែមួយលេបចឹងលេបដាក់ដល់ឡើង50លេបចឹងណា ចា แล้วតោះយើងទៅទៅ ទៅជួ ជួบบ មួយ គាត់ គាត់ ហ្មងចា ណែឯងអ្នកជំងឺម៉ានអ្នកហ្នឹងងាប់អស់ហើយដឹងអត់ឃើញមក ចង់ដូរឡានអីហ៎ ជិះ Range Rover វិញហីលេខ50លេប2លា យើង នជិះ រកស៊ី ស៊ីផ្លូវត្រង់មិនងាយមានទេឯងជឿខ្ញុំទៅព្រោះតើតែមានអាលើសតិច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  មើលឆ្នាំឯងឈ្មោះព្រោះសិតមីស្ទ័រីយ៉ូ ឥឡូវតើមានភ្ញៀវមករឿងស្ងាត់ហើយជាមួយតិចទៀតភ្ញៀវមកកាប់ទៅយក និយាយអ្នកជំងឺម៉ាអ្នកមុនហ្នឹងងាប់អស់ឲ្យដឹងហ៎អត់ឃើញ គេដាក់ឆ្នាំ នេះអ្នកជំងឺថ្មីឯងបដាសាយបាក់សីអីហ្នឹងអ្នកជើញអង្គុយជើញអង្គុយបដាសាយបាក់សីអីពាក់ម៉ាស់ពាក់អីនេះ ជួយ នេះជើញអង្គុយ ជួយជួយជួយមើលគាត់តិចផង អស់ថ្លើមបាត់ អូយអត់ថ្លើមអីឯង ធម្មតាបើថ្លើមនៅវាលូតទឹកទៅទៅមើលអត់មានថ្លើមមានម្ដងហ្មងឯងដាក់ ឥឡូវឯងតែឯងប្រាប់ខ្ញុំឯងប្រាប់ខ្ញុំខ្ញុំទៅសេអកណ្ដងខ្ញុំយកទៅបើកថ្នាំឲ្យ មិនក៏មើលប្រពន្ធយ៉ាងហ្នឹងនេះអស់មានថ្លើមមានពវៀនទេ ជួយខ្ញុំខ្ញុំចេះរៀងចេះរៀងលេលើលើតិច ឥឡូវតលេបឲ្យ300លេប ជួយពិនិត្យខ្ញុំផង អូដៃអស់កាឡាហ្នឹង ណាមកជួយហ្នឹង ហើយសួតហើមទៀតនេះ និយាយមែនក៏ឯងអ្នកគ្រូ ខ្ញុំសង្ស័យអស់ទឹកប្រមាត់ ណាបេះដូងណាបេះដូង បេះដូងមើល បេះដូងរត់អត់ដឹងបេះដូងបេះស្វិតសពមិនអីបេះដូង បេះដូងខ្ញុំសពមិនដៃ បាទ ធ្វើម៉េចចឹង ហ៎ ឥឡូវឲ្យទៅថ្នាំមក 300លេប ប្រពន្ធអត់អស់ថ្លើមប្តីអស់បេះដូង ឡើយចេះទៅបើអស់បេះដូងចឹងទៅហៅប៉ូលីសមកបានមានបេះដូងវិញហេខ្ញុំតា ណាអើបងឯងស្គាល់គ្នា ស្គាល់ដែរ មែនរស់ស៊ីទៀតតាំងចេញសាលាមក ធម្មតារស់ស៊ីនេះក៏គាត់ក៏ជាពេទ្យដែរតែ រៀនពេទ្យមួយ នេះពេលមាកុំធ្វើអញ្ចឹងណា ទេគេ ព្រោះអីយើងគិតពីសុវត្ថិភាពជាពលរដ្ឋច្រើនជាងណាកុំសង្វាតលុយខ្លាំងពេកខ្ញុំក៏ជាពេទ្យដែរ តាន់បោកលុយគេបានថាទៅចេះថាថាទៅ ចឹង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 តែឯង ដឹងហើយតែយើងកុំបំផិតបំភ័យគ្នាយើងមើលទៅតាម ជនណាដឹងហើយយើងអ្នកចេះ ព្រោះថាបងអ្នកជំងឺត្រូវការលើកទឹកចិត្តពីពួកយើងជាពេទ្យហ្នឹងឯងផ្ដល់កម្លាំងចិត្តឲ្យគ្នាមែនតែជឿ ពួកម៉ាខ្ញុំរាប់រយនាក់គឺគេល្អគ្រប់គ្នាអត់តែមានអីមួយទេអញ្ចឹងយើងកែខ្លួនណាកុំធ្វើអញ្ចឹងណា មើលនឹងឯងយើងគួរកាត់បន្ថយវវហ្នឹងអ្នកគេបិទលេខឲ្យយើងបើក ប្រាប់គេ ហ្នឹងហើយមិនអីទេតែ ខ្ញុំកែខ្លួនហើយប៉ុន្តែកុំនិយាយប្រាប់គេវវគេបិទលេខឲ្យខ្ញុំបើកពេទ្យណាខ្ញុំធ្វើតាមធម្មតាវិញ ប្រាប់គេអញចង់បានពេក ហ្នឹងអត់អីទេ ចាសុំទោសណា បាទអរគុណបាទរឿងកំប្លែងខ្លីសូមមកចប់រងមកឆ្កងសូមមេត្តាកាទេបើទោះបើសិនបងប្អូនបាទមានកម្មវិធីមង្គលការបាទត្រូវការសម្អាងការខ្ញុំបាទមានសម្អាងការពាក់មីបើថាអាចត្នាក់ត្រង់បានតែទូរស័ព្ទលេខ077 300 007បាទសូមអរគុណបាទ បាទសូមថ្លែងអំណរគុណចំពោះក្រុមកំប្លែង CTN នៅបានបង្កនៅបរិយាកាសសប្បាយរីករាយជូនទៅដល់លោកអ្នកបានទស្សនាកម្សាន្តផងដែរពេលវេលានៅក្នុងកម្មវិធីផ្សាយផ្ទាល់ត្រីកម្សាន្តនៅថ្ងៃសៅរ៍នេះបានឈានចូលដល់ទីបញ្ចប់ជូនពរលោកអ្នកជួបតែសេចក្តីសុខនិងសំណាងល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារសន្យាជួបគ្នានៅថ្ងៃសៅរ៍ក្រោយតាមពេលវេលា